ជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូថ្ងៃនេះសូមនិយាយអំពី5ចំណុចដែលខ្ញុំចូលចិត្តនិងស្រឡាញ់ក្រុមហ៊ុនរបស់ខ្ញុំសប្តាហ៍ថ្ងៃហ្នឹងមុននឹងនេះខ្ញុំសូមនិយាយណែនាំខ្លួនបន្តិចសិនបើសិនជាបងប្អូនបានមើលវីដេអូខ្ញុំប្រហែលជាស្គាល់ខ្ញុំប៉ុន្តែចង់និយាយថាខ្ញុំពេលខែ3ខ្ញុំទៅបញ្ចប់ការសិក្សាសាកលវិទ្យាល័យនៅប្រទេសជប៉ុនចឹងទៅពេលខែ4ថ្ងៃទី1ខ្ញុំចូលធ្វើការក្នុងក្រុមហ៊ុន IT ដែលនៅទីតាំងគឺនៅទីក្រុងតូក្យូចឹងទៅខ្ញុំក៏បានរើផ្ទះមកនៅទីក្រុងតូក្យូបើគិតទៅខ្ញុំធ្វើការយើងចូលខែ4ថ្ងៃទី1ចឹងគឺឥឡូវប្រហែលជាចិត្តចូល2ខែដែរហើយតែដូចខែខ្ញុំពាក់ចឹងខ្ញុំមិនមែនពាក់ដើម្បីថតទេគឺខ្ញុំដូចថាខ្ញុំចេញមកពីធ្វើការចឹងទៅនឹកឃើញក៏ចង់ថតរូបចឹងទៅថតវីដេអូទុកចឹងបងប្អូនប្រហែលជាអាចស្ដាប់ខ្ញុំនិយាយខែអាចយើងពិបាកយល់តិចព្រោះថាប្រទេសខ្មែរយើងមិននិយាយថាមករាកុម្ភៈអីចឹងប៉ុន្តែដោយសារយើងនៅប្រទេសជប៉ុនរយៈពេល5ឆ្នាំជាងហើយចឹងទៅយើងធ្លាប់ប្រទេសជប៉ុនអត់មានមករាកុម្ភៈអីទេគឺគេរាប់ខែមករាគេខែ1ខែ2ខែ3ខែ4គេនិយាយជាភាសាជប៉ុនផ្ទាល់អញ្ចឹងពេលអញ្ចឹងទៅខ្ញុំសូមនឹងនិយាយខែ4ខែ5អីចឹងប្រភេទចឹងណាជាសំឡេងស្អកថ្ងៃហ្នឹងសូមនិយាយ5ចំណុចដែលខ្ញុំស្រឡាញ់ក្រុមហ៊ុនរបស់ខ្ញុំដែលក្នុងនាមយើងជាបុគ្គលិកក្រុមហ៊ុនមួយចឹងណាចំណុចទី1គឺខ្ញុំកត់ដែរខ្ញុំខ្លាចភ្លេចចំណុចទី1គឺមានការសម្អាតជាប្រចាំការសម្អាតរាល់ថ្ងៃដោយប្រទេសជប៉ុនក្រុមហ៊ុនភាគច្រើនមែនតើនៅពេលដែលសាកលវិទ្យាល័យពីមួយឆ្នាំទៅមួយឆ្នាំមិនមានអ្នកបញ្ចប់ការសិក្សាពីចឹងទៅក្រុមហ៊ុនភាគច្រើនមែនតើគឺគាត់នឹងជ្រើសរើសបុគ្គលិកជារៀងរាល់ឆ្នាំជ្រើសរើសសិស្សសាកលវិទ្យាល័យដែលបញ្ចប់ការសិក្សាថ្មីចឹងទៅដើម្បីឲ្យមកចូលធ្វើការចឹងណាពេលក្រុមហ៊ុនខ្ញុំក៏ដូចគ្នាដែរក្នុងមួយឆ្នាំគាត់តែងតែជ្រើសរើសបុគ្គលិកថ្មីចូលហើយចំពោះអ្នកចូលថ្មីហ្នឹងគឺយើងត្រូវសម្អាតដោយសារយើងតិចចូលថ្មីយើងសម្អាតរាល់ថ្ងៃគេមានម៉ោងកំណត់សម្អាត10នាទីអត់មានអីពិបាកបើយើងគិតទៅថាខ្ជិលសម្អាតអីចឹងប៉ុន្តែយើងចូលធ្វើការចាប់ពីម៉ោង9នេះទៅម៉ោង8:50ដូចមានការប្រមូលគ្នាទៅចឹង8:50យើងទៅដល់ភ្លាមយើងចាប់ផ្ដើមធ្វើការសម្អាតនៅការិយាល័យក្រុមហ៊ុនរបស់ខ្ញុំហ្នឹងគឺការិយាល័យក្រុមហ៊ុនរបស់ខ្ញុំគឺសម្អាតរាល់ថ្ងៃតែម្ដងមិនមែនថាក្រុមហ៊ុនជប៉ុនគឺសម្អាតរាល់ថ្ងៃអញ្ចឹងមិនមែនអញ្ចឹងគឺចង់និយាយថាក្រុមហ៊ុនខ្ញុំគឺប្រធានក្រុមហ៊ុនខ្ញុំគាត់ឆ្លាញ់ភាពស្អាតជាងទៅគាត់ឲ្យពួកយើងអ្នកចូលថ្មីហ្នឹងគឺសម្អាតអាហ្នឹងដោយសារយើងទៅចូលថ្មីប៉ុន្តែឆ្នាំក្រោយទៅអាចសិស្សបញ្ចប់ការសិក្សាថ្មីគាត់នឹងសម្អាតវិញយើងលេងសម្អាតវិញប្រភេទអញ្ចឹងហ្នឹងគឺជាចំណុចមួយដែលខ្ញុំស្រឡាញ់គឺស្អាតការិយាល័យហ្នឹងគឺមានការស្អាតហើយសំខាន់មួយទៀតប្រធានក្រុមហ៊ុននៅក្នុងក្រុមហ៊ុនហ្នឹងគាត់ជួយសម្អាតជាមួយយើងហ្មងអ្នកទាំងអស់គ្នាគិតមើលថាម៉េចទាំងក្រុមគាត់ជាប្រធានក្រុមហ៊ុនគាត់មានលុយច្រើនគាត់ជាមេគេប៉ុន្តែគាត់មកជួយសម្អាតយើងជារៀងរាល់ថ្ងៃមិនដែលខកខានម្ដងហ្មងខ្ញុំចូលធ្វើការ2ខែហើយគាត់សម្អាតជាមួយយើងរាល់ថ្ងៃហើយសម្អាតមុនយើងទៀតខ្ញុំចាប់ផ្ដើមពីម៉ោង8:50យើងចាប់ផ្ដើមសម្អាតជាងទៅគាត់មកក្រុមហ៊ុនមុនហើយគាត់សម្អាតមុនយើងទៀតគាត់បូមធលីបូមអីតែពួកខ្ញុំទៅដូចប្រភេទដូចជាជូតតុជូតកៅអីជូតអិតនៅមុខទ្វារអីចឹងណាប្រភេទចឹងគឺខ្ញុំសម្អាតទី1ចំណុចទី2គឺស្ដាប់តន្ត្រីយើងធ្វើការងារខ្ញុំគឺការងារប្រើកុំព្យូទ័រមកគឺយើងអង្គុយមួយថ្ងៃហ្នឹងយើង8ម៉ោងយើងអង្គុយចុចតែកុំព្យូទ័រប្រភេទចឹងណាប៉ុន្តែបើយើងហត់នេះយើងអាច relax ខ្លួនឲ្យបានសម្រាប់ឲ្យវាស្រួលខ្លួនក៏បានយើងមិនចាំអង្គុយសង្គោកចឹងទេតែខ្ញុំស្រឡាញ់ហ្នឹងគឺតន្ត្រីគឺមានប្រភេទដូចជាបាសកូនបាសតូចមួយចឹងទៅប្រធានក្រុមហ៊ុនគាត់ប្រភេទចូលចិត្តស្ដាប់តន្ត្រីចឹងគាត់ឧស្សាហ៍ដាក់បទចម្រៀងស្ដាប់ហើយបទចម្រៀងគឺអត់មានបទជប៉ុនសោះគឺបទអង់គ្លេសតែម្ដងគឺជាបទអង់គ្លេសដែលខ្ញុំចូលចិត្តច្រើនមែនទែនបទល្បីចឹងគាត់ដាក់មកពេលដែលយើងម៉ោងដែលយើងសម្អាតចឹងគាត់ដាក់បទចម្រៀងឲ្យលឺពេលយើងចាប់តាមធ្វើការយើងសំឡេងថ្នមប៉ុន្តែពេលយើងធ្វើការទៅពេលមានតន្ត្រីមកចូលទៅយើងមានមកស្រស់ស្រាយស្រួលខ្លួនមែនទែនអានោះចំណុចទី2ចំណុចទី3គឺរាល់សប្តាហ៍តែម្ដងគឺក្រុមហ៊ុនតែងតែប្រធានក្រុមហ៊ុនហ្នឹងគាត់តែងតែនាំពួកខ្ញុំទៅញ៉ាំអាហារថ្ងៃត្រង់នៅហាងហ្មងបើតាមពិតណាយើងទៅញ៉ាំនៅហាងយើងអស់លុយច្រើនណាបើគិតជាលុយជប៉ុនគ្រាន់ម្នាក់មួយចានអស់ជា1000 yen ដែរ1000 yen ទៅភាគច្រើនទៅប្រហែលជា10នាក់ជាងទៅអស់ម្ដង10000ជាងគឺគិតទៅនឹង$80អីដែរអញ្ចឹងមានន័យថាមួយអាទិត្យគាត់នាំយើងមិនទៅតែម្ដងទេយ៉ាងច្រើនបំផុតគាត់នាំយើងទៅ3ថ្ងៃ3ដងអញ្ចឹងណាតែភាគច្រើនយ៉ាងតិចបំផុតតែម្ដងមួយអាទិត្យហ្នឹងទៅម្ដងឬមួយក៏យ៉ាងច្រើនបំផុតគឺ3ដងគាត់នាំយើងទៅហើយគាត់ប៉ាវយើងគ្រប់ពេលវេលាឲ្យទៅពេលគាត់នាំយើងទៅអញ្ចឹងគឺមានអារម្មណ៍ថាយើងបានញ៉ាំឆ្ងាញ់របស់ឆ្ងាញ់នៅអាហារថ្ងៃត្រង់អញ្ចឹងអានោះគឺជាចំណុចទី3ដែលខ្ញុំចូលចិត្តចំណុចទី4គឺដើមឈើពេញតែម្ដងនៅក្នុងការិយាល័យការិយាល័យខ្ញុំដោយសារក្រុមហ៊ុនខ្ញុំគឺតូចដែរអញ្ចឹងទៅពេលយើងវាអត់សូវធំអានេះពេលអញ្ចឹងទៅ ក្នុង
ក្នុងការិយាល័យតាមទ្វារតាមកលៈនេះកលៈនោះអញ្ចឹងគឺតែងតែមានដើមឈើតូចតូចដើមអាហ្នឹងដើមឈើធម្មជាតិប៉ិតណាតែរស់ប៉ិតគឺតូចតូចដាក់ជាប្រភេទជាកំប៉ុងអីចឹងមានទាំងអាធំមានទាំងអាខ្ពស់មានទាំងធំជាងរៀងខ្ញុំទៀតមានច្រើនប្រភេទណាឲ្យតែកលេចខាងណាគឺមានដើមឈើចឹងទៅយើងមើលទៅយើងមានអារម្មណ៍ថាស្រស់ស្រាយចឹងណាមួយអ្នកធ្វើការខាងកុំព្យូទ័រដោយសារមើលកុំព្យូទ័រច្រើនពេកទៅយើងត្រូវការប្រភេទរុក្ខជាតិដែលមានពណ៌បៃតងពណ៌អីចឹងត្រូវការដើម្បីជួយភ្នែកយើងដែរអាគឺជាចំណុចទី4ដែលខ្ញុំស្រឡាញ់ក្រុមហ៊ុនរបស់ខ្ញុំនៅចុងក្រោយគេបង្អស់គឺចំណុចទី5ដែលខ្ញុំស្រឡាញ់គឺនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំហ្នឹងគឺយើងអាចផឹកទឹកបានសេរីនិងផឹកកាហ្វេបានសេរីតែម្ដងទឹកកាហ្វេបានសេរីគេមានកន្លែងចាក់គេយើងចង់ទៅញ៉ាំយើងដើរទៅយើងចាក់ទឹកយើងញ៉ាំអីចឹងណាហើយកាហ្វេកាហ្វេវិញសិតរបស់ថ្លៃដែរប្រធានក្រុមហ៊ុនខ្ញុំគាត់កំងមកថ្លៃហើយបើទឹកវិញទឹកប្រភេទគេដឹកមកទិញមកមិនទឹកយើងដាំយើងអីប្រភេទចឹងឯងយើងញ៉ាំបានយើងផឹកបានសេរីទៀតអញ្ចឹងគឺ5ចំណុចដែលខ្ញុំស្រឡាញ់ចូលចិត្តខ្ញុំនិយាយហ្នឹងមិនមែនថាបើអ្នកទាំងអស់គ្នាស្ដាប់ឮតិចប្រទេសជប៉ុនគឺក្រុមហ៊ុនមួយប្រភេទចឹងទេហ្នឹងតាមពិតអត់មែនទេគឺតាមក្រុមហ៊ុនដែលយើងធ្វើការដែរពីព្រោះថាកាលពីខ្ញុំចូលធ្វើការនៅក្នុងប្រភេទជាការងារក្រៅម៉ោងយើងធ្វើការនៅសន្តាគារខ្ញុំអត់ចង់មើលងាយអីទេគឺមានអារម្មណ៍ថារៀងកក្លិចដែរពេលយើងចូលធ្វើការទៅឯកសារវាញ៉ៃទៅអត់មានអ្នកសម្អាតចឹងពេលចឹងទៅវាកំតិចធូលីដីវារញ៉ៃពេលយើងដើរអីវាចង់ទៅដែរចឹងណាហើយភាគច្រើនខ្ញុំឲ្យតែពេលតំណេដូចភ្ញៀវតិចអត់ធ្វើមកចឹងខ្ញុំតែងតែសម្អាតជាប្រចាំតែម្ដងហ្មងខ្ញុំស្រឡាញ់ភាពស្អាតអញ្ចឹងខ្ញុំសម្អាតហើយអត់មានពួកមេឬមួយពួកសិស្សច្បងពួកអីដែលធ្វើការនៅសន្តាគារខ្ញុំពេលធ្វើការក្រៅមកអត់មានណាគេជួយសម្អាតទេពេលអញ្ចឹងយើងប្រៀបធៀបគ្នាមើលមកគឺយើងសំណាងដែរយើងបានចូលធ្វើការនៅក្នុងក្រុមហ៊ុនហ្នឹងដែលប្រធានក្រុមហ៊ុនគាត់ជាមនុស្សដែលល្អគាត់ជួយយើងគឺជួយសម្អាតរាល់ថ្ងៃជួយជាមួយយើងទាំងគាត់ជាមេប្រធានក្រុមហ៊ុនហើយគាត់ស្រឡាញ់ភាពស្អាតដាក់តន្ត្រីរាល់ថ្ងៃអញ្ចឹងគឺយើងមានអារម្មណ៍ស្រស់ស្រាយមែនតើហើយសូមរំលឹកមកទៀតចំណុចទី1គឺមានការសម្អាតរាល់ថ្ងៃពួកខ្ញុំសម្អាតហើយជាមួយនឹងប្រធានក្រុមហ៊ុនក៏ជួយសម្អាតពួកខ្ញុំដែរចំណុចទី2គឺមានតន្ត្រីស្ដាប់រាល់ថ្ងៃតែម្ដងគឺប្រធានក្រុមហ៊ុនខ្ញុំក៏ចូលចិត្តដាក់តន្ត្រីស្ដាប់ពីយើងធ្វើការបដាយើងស្ដាប់បដាអញ្ចឹងប៉ុន្តែមិនថ្លង់មិនអីចឹងវាថ្នមមកព្រោះស្ដាប់ហ្មងចំណុចទី3គឺក្នុងមួយអាទិត្យគាត់តែងតែនាំពួកខ្ញុំទៅញ៉ាំនៅហាងចិត្តផ្ទះអីចឹងទៅគាត់ប៉ាវពួកយើងយ៉ាងតិចម្ដងយ៉ាងច្រើន3ដងចំណុចទី4គឺក្នុងការិយាល័យគឺមានដើមឈើច្រើនធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយក្នុងការធ្វើការងារចំណុចទី5គឺយើងអាចផឹកទឹកសេរីនិងផឹកកាហ្វេសេរីតាមដែលយើងចង់ញ៉ាំ